ចម្រើនពរញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបនៅក្នុងគណៈពេលនេះខ្ញុំប្រកាសអាត្មភាពនឹងលើកយកនៅធម៌ដើម្បីនឹងប្រគេននឹងចែកជូនដល់ពុទ្ធបរិស័ទយើងជាអាត្មភាពនឹកឃើញពីធម៌ដែលជាប្រធាននៃសេចក្តីវិនិច្ឆ័យមាន6យ៉ាងញាតិញោមពុទ្ធបរិស័ទនឹងឲ្យយើងទាំងអស់គ្នាក៏បីស្ដាប់មើលតើធម៌ដែលជាប្រធាននៃសេចក្តីវិនិច្ឆ័យ6យ៉ាងហ្នឹងគឺអ្វីខ្លះទី1គឺផឹកនៅទឹកស្វឹងណាទឹកស្វឹងហ្នឹងដែលជាគ្រឿងស្វឹងមានសូរាមេរ័យអីជាដើមហ្នឹងដែលប្រព្រឹត្តទៅនៅក្នុងការដែលយើងទទួលទាននៅទឹកស្វឹងហ្នឹងគឺធ្វើឲ្យខាតបង់នៅទ្រព្យសម្បត្តិឲ្យកើតនៅរោគនិងបង្ហាញគេខ្មាស់ដល់អ្នកដតីនឹងមានច្រើនហ្នឹងហើយដោយសារតែទឹកស្វឹងហ្នឹងហ្នឹងបើយើងនិយាយអំពីសភាពនៃដែលយើងសប្ងៃយើងថាផឹកស្រាឆ្នាំអូយើងគ្រាន់តែទទួលទានទៅដើម្បីកុំឲ្យវាឈឺអូយើងថាគ្រាន់តែដើម្បីបំបត្តិរោគអីចឹងទៅហ្នឹងអាហ្នឹងគឺថាជាការដែលគាត់គិតថាសូរានឹងអីគឺជាឆ្នាំហ្នឹងហើយក៏ប៉ុន្តែមិនមែនជាឆ្នាំធម្មតាទេពុទ្ធប្រអងសំដែងថាអ្នកណាដែលទទួលទាននៅផឹកសូរាហ្នឹងឯងវាជាការខាតបង់នៅទ្រព្យសម្បត្តិហើយបង្កនៅរោគបង្កនៅភាពដែលមិនចេះខ្មាស់ហ្នឹងឯងបើយើងនិយាយទៅអ្នកទទួលទានសូរាហ្នឹងគឺពេលខ្លះដើរផ្លូវហ្នឹងឯងគឺថាផ្លូវយ៉ាងម៉េចបងហ្នឹងឯងផ្លូវតឯងហ្នឹងឯងផ្លូវមួយហ្នឹងក៏ដើរតឯងហ្នឹងត្រេតប្រោតទៅហ្នឹងឯងអញ្ចឹងគឺថាវាបាត់បង់នៅស្មារតីអញ្ចឹងអាហ្នឹងវាសភាពនៃសេចក្តីប្រមាថការដែលផឹកទឹកស្វឹងទៅវានាំឲ្យបាត់បង់នៅស្មារតីហើយចំណាយទ្រព្យទិញសូរាដើម្បីមកទទួលទានហើយមានរោគច្រើនអញ្ចឹងបានថាយើងគួរតែបង្អន់ខ្លះដែរតកតងពីសារាហ្នឹងបើយើងគិតតែពីទទួលទានគិតតែពីបរិភោគសារាហ្នឹងឯងគឺថាយើងមានការផឹកទៅនឹងបានជាការបាត់នៅភាពស្មុគស្មាញអីចឹងទៅអាហ្នឹងវាមិនមែនជាការល្អប៉ុន្មានទេលោកសំដែងមកថាវាជាការវិនិច្ឆ័យទៅនៃភោគៈហ្នឹងឯងវិនិច្ឆ័យទៅនៃភោគៈហ្នឹងគឺដល់ការផឹកសារាហ្នឹងហើយណាអាហ្នឹងគឺទីដែលយើងត្រូវដឹងណាទី1ហ្នឹងហើយមិនមែនត្រឹមប៉ុណ្្នឹងឯងបង្កចំនួនបញ្ហានៅក្នុងភូមិនៅក្នុងស្រុកនឹងរំលែងកំសាន្តអីក៏មិនសបាយដែរពេលខ្លះណាដោយសារតែអ្នកដែលមានការផឹកនៅសូរាហ្នឹងឯងណាហ្នឹងគឺជាចំណុចដែលយើងគួរគិតដែរមិនមែនជារឿងល្អប៉ុន្មានទេអ្នកទទួលទានសូរាហ្នឹងនាំឲ្យបាត់បង់នៅទ្រព្យសម្បត្តិហ្នឹងឯងកើតរោគច្រើនបង្កចំនួនបញ្ហាផ្សេងផ្សេងហ្នឹងដោយសារតែសូរាហ្នឹងឯងហ្នឹងឯងហើយទី2គឺដើរលេងខុសកាលខុសកាលវេលាហ្នឹងហើយគេបិទម៉ោង10យើងដើរដល់ម៉ោងមិន10អីចឹងតែហ្នឹងមិនល្អហ្នឹងអ្នកដែលដើរលេងហ្នឹងគឺថាមិនល្អទេបងហ្នឹងហើយគឺប្រព្រឹត្តទៅនៅក្នុងភាពជាបុគ្គលអ្នកដើរលេងដើរអីខុសកាលទៅហ្នឹងហើយទី3គឺដើរ
លេងដើរមើលនៅមហោស្រពហ្នឹងហើយមានប្រគំដោតន្ត្រីអីទៅអាហ្នឹងប្រព្រឹត្តទៅដែលជាសេចក្តីវិនិច្ឆ័យនៃភគៈហ៎ប៉ុហ្នឹងហើយហើយបើយើងនិយាយពីទោសបច្ចុប្បន្នមានច្រើនដែរអ្នកដើរលេងខុសកាលអ្នកដើរលេងមើលមហោស្រពអីហ្នឹងប្រព្រឹត្តទៅជួនកាលវាជន់ដានចោលហ្នឹងហើយយើងអត់បានធ្វើអីទេដល់ពេលអញ្ចឹងទៅជួនកាលអាចពលិសគេផាកគេចាប់ទៅហើយខាតពេលវេលាខាតទាំងមាសប្រាក់កាក់អីអញ្ចឹងទៅហ្នឹងហើយដើរលេងដោយសារតែមានការប្រព្រឹត្តទៅព្រោះវាក្មេងឥឡូវមានការប្រព្រឹត្តទៅយ៉ាងនេះយ៉ាងនោះទៅយើងអត់ប្រព្រឹត្តអីទេប៉ុន្តែជួនកាលគេច្រឡំអញ្ចឹងទៅយើងយកទៅឃុំអីអញ្ចឹងវាខាតពេលវេលាខាតទាំងមាសប្រាក់ទៅទៀតហ្នឹងហើយអានឹងអ្នកដើរលេងខុសកាលហើយអ្នកដើរហ្នឹងហើយលេងមើលនៅមហោស្រពអីចឹងទៅអាហ្នឹងហើយហើយទី4គឺមើលនៅលបែងភ្នាល់ណាហ្នឹងហើយលបែងភ្នាល់ហើយញាតិញោមពុទ្ធបរិស័ទយើងទាំងអស់ដែលមានការប្រព្រឹត្តទៅមានការលេងនៅលបែងភ្នាល់ទេហ្នឹងហើយបើលេងលបែងភ្នាល់លបែងអីដូចជាជលមន់លេងអប៉ោងនឹងឲ្យលេងប្រព្រឹត្តទៅនៅក្នុងសភាពនៃអ្នកបុគ្គលនឹងលេងលបាយភ្នាល់យីរួមនឹងឲ្យដូចយើងលេងលបាយភ្នាល់កលាអុកកលាអីអត់យីរួមឲ្យតែថាភ្នាល់ចាក់បាល់ក្តីលេងធ្វើម៉េចដែលថាជាភ្នាល់ដើម្បីលេងលបាយភ្នាល់ហ្នឹងអាហ្នឹងក៏ជាហេតុដែលនាំឲ្យវិនិច្ឆ័យណាជាប្រធាននៃសេចក្តីវិនិច្ឆ័យអាហ្នឹងយើងគួរដឹងចឹងផងហ្នឹងហើយហើយដល់ពេលទី5ណាទី5ហ្នឹងគឺខ្សែគប់នៅបាបប្រមិតបាបប្រមិតហ្នឹងគឺមិត្តអាក្រក់មិត្តមិនល្អមិត្តនឹងឯងនាំយើងទៅក្នុងរឿងមិនល្អដូចថានាំទៅលួចទៅប្លន់ទៅធ្វើរឿងមិនល្អល្អនៅក្នុងសង្គមហ្នឹងឯងនាំទៅគឺថាឲ្យយើងនឹងប្រព្រឹត្តនៅរឿងមិនល្អនៅក្នុងសង្គមហ្នឹងច្រើនអញ្ចឹងទៅអាចជាប់ទុកជាប់ទោសព្រោះតែអីព្រោះតែប្រព្រឹត្តទៅនៅក្នុងសភាពដែលបុគ្គលនឹងឯងមានមិត្តមិត្តហ្នឹងក៏អូសទាញតាមកពិតអត្តចរិតឬក៏សេចក្តីល្អយើងមានទេដល់ពេលមិត្តអាក្រក់ណាបាបប្រមិត្តហ្នឹងនាំទៅនៅក្នុងរឿងខុសហ្នឹងហើយអញ្ចឹងទៅចំណាយពេលវេលាទៅនៅក្នុងភាពនៃការប្រព្រឹត្តនៅរឿងមិនល្អដើរលួចដើរឆក់ប្លន់គេអីអញ្ចឹងទៅហ្នឹងហើយឬក៏នាំទៅនៅបកាប្រព្រឹត្តនៅអំពើអបាយមុខមានស្រីមានស្រាលបែងពាលីអវ៉ាខ្សែអញ្ចឹងទៅឃើញទេហើយបើរៀនវិញក៏មិត្តនឹងឯងដឹកនាំទៅមិនបានទៅរៀនទេហ្នឹងហើយគឺថាមួយអាទិត្យហ្នឹងជួនកាលកិច្ចសាលា3-4ថ្ងៃអីអញ្ចឹងទៅហ្នឹងហើយទៅជួបគ្រូតែម្ដងទេគ្រូហៅទៅគឺថាមានឈ្មោះនៅក្នុងសាលាហ្នឹងជួនកាលតែ2ថ្ងៃអីទេអញ្ចឹងគឺថាដើរលេងដោយសារតែមិត្តអាក្រក់នឹងអូសទាញទៅអញ្ចឹងណាហើយទៅធ្វើរឿងមិនល្អច្រើនទៀតអញ្ចឹងហើយនាំឲ្យវិនិច្ឆ័យហើយនឹងជាប្រធាននៃសេចក្តីវិនិច្ឆ័យហើយកាលណាបើខ្សែគប់នៅបាបប្រមិតមិត្តអាក្រក់មិត្តមិនល្អមិត្តនឹងឯងគឺថាមិនប្រាប់ប្រយោជន៍មិនណែនាំមកយើងបានទៅជាប្រយោជន៍ឲ្យរៀនសូត្រឲ្យអីទេគឺថានាំមកយើងប្រព្រឹត្តអាក្រក់នឹងរឿងមិនល្អនឹងឯងគឺប្រព្រឹត្តទៅនៅក្នុងការវិនិច្ឆ័យនឹងឯងវិនិច្ឆ័យណាបងណាអញ្ចឹងគឺសាខ្សែគប់បាបប្រមិតមិត្តអាក្រក់ហ្នឹងក៏ជាប្រធាននៃសេចក្តីវិនិច្ឆ័យហើយដល់ពេលទី6លោកលើកមកថាខ្ជិលណាហ្នឹងហើយការខ្ជិលធ្វើកិច្ចការងារហ្នឹងហើយបើកុហកអត់ការងារមិនល្អអញ្ចឹងណា
ហ្នឹងហើយដូចយើងអ្នកគ្រប់គ្រងផ្ទះហ្នឹងហើយធ្វើការងារពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងតើតប្រឹងណាបើអត់ប្រឹងធ្វើការងារទៅគឺអត់អាចរលុយដើម្បីផ្គត់ផ្គង់ក្រុមគ្រួសារបានទេក៏ប៉ុន្តែបើសិនណាជាខ្ជិលអត់ធ្វើការងារហ្នឹងហើយដើរទៅលេងឬក៏គិតតែពីផឹកគិតតែពីលេងល្បែងពីលីអាវ៉ាខ្សែទៅហើយដល់ពេលឃ្លានក៏រកបាយទៅដល់ពេលល្ងួយដេកក៏ដេកទៅហ្នឹងហើយខ្ជិលធ្វើកិច្ចការងារទាំងអស់ហ្នឹងហើយព្រោះអ្នកដែលគេមានគេមិនមែនដេកខ្ជិលឯណាបងគេត្រូវការរកនឹងព្រឹកឡើងចុញនឹងល្ងាចឡើងចូលនឹងគេប្រឹងរកមួយថ្ងៃមួយថ្ងៃនឹងទៅមាំតែបានមាសប្រាក់កែវកងពីទូសូរការមកហើយចាំបើសិនណាជាយើងខ្ជិលហើយមានសភាពខ្ជិលច្អោហើយគឺមានតបសម្បត្តិឯណាវាជាហេតុនាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យឃើញទេវិនិច្ឆ័យទៅនៃភោគៈដោយសារតែការខ្ជិលច្អោហ្នឹងឯងហើយខ្ជិលហ្នឹងគឺខ្ជិលគិតថាល្ងាចពេកតិចពេកក្តៅពេកនឹងឲ្យអត់ធ្វើកិច្ចការងារអីទាំងអស់ហ្នឹងហើយបើអ្នករៀនក៏ខ្ជិលទៀតនឹងអត់មើលមេរៀនអត់មើលអីហ្នឹងសិតតែខ្ជិលហ្នឹងគឺថាជាប្រធាននៃសេចក្តីវិនិច្ឆ័យហើយអញ្ចឹងយើងត្រូវដឹងអំពីសេចក្តីវិនិច្ឆ័យហ្នឹងមាន6យ៉ាងដែលទី1គឺលើកមកថាផឹកទឹកស្រវឹងទី2ដើរលេងខុសកាលទី3ដើរលេងមើលមហោស្រពទី4លេងល្បែងភ្នាល់ហ្នឹងណាទី5សែកគប់នៅបាបប្រមិតមិតអាក្រក់មិតមិនល្អដឹកនាំទៅក្នុងរឿងមិនល្អទី6ខ្ជិលធ្វើកិច្ចការងារទាំង6ចំណុចនេះឯងដែលលោកលើកមកថាជាប្រធាននៃសេចក្តីវិនិច្ឆ័យអញ្ចឹងសូមពុតបោះស័តបងប្អូនយើងចងចាំអញ្ចឹងថាតែខ្ជិលហើយគឺវិនិច្ឆ័យហើយទោះបីជានៅទីណាក៏ដោយបើយើងខ្ជិលច្អោះនឹងដល់នៅសេចក្តីវិនិច្ឆ័យអញ្ចឹងគឺខ្ញុំកណាត់ស្មារតីសូមលើកយកមកប៉ុណ្ណឹងគឺបើយើងនិយាយថាអបាយមុខប៉ុន្តែនៅក្នុងហ្នឹងគឺអបាយហ្នឹងគឺចង់នៅក្នុងនេះលើកយកមក6ណាដែលជាប្រធាននៃសេចក្តីវិនិច្ឆ័យបងសេចក្តីវិនិច្ឆ័យហើយនៅក្នុងទាំងអស់ហ្នឹងយើងសិក្សាទៅដើម្បីបានជាការពិចារណាជួងការបងប្អូនយើងទាំងអស់នឹងផ្លេចខ្លួនណាបងនឹងអត់ដឹងថាអបាយមុខយ៉ាងម៉េចទេអញ្ចឹងគឺប្រព្រឹត្តទៅយ៉ាងហ្នឹងនឹងដែលប្រព្រឹត្តទៅនាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យនឹងគ្រប់បែបយ៉ាងទាំងអស់ដែលយើងរស់នៅក្នុងបច្ចុប្បន្នក៏ត្រូវតែដឹងដែរបើមិនដឹងទេយើងអាចខុសទៅនៅក្នុងផឹកសូរ៉ាទៅនៅក្នុងការដើរលេងខុសកាលទៅក្នុងការដើរមើលនៅមហោស្រពបង្គំដោតន្ត្រីអីអត់បានដឹងពេលវេលាអីទាំងអស់ហ្នឹងហើយវាប្រព្រឹត្តទៅជាការຕົកទោសមានគេចាប់មានគេអីចឹងទៅនឹងមានច្រើនបងអញ្ចឹងវាខាតពេលខាតទាំងទ្រព្យសម្បត្តិទៀតនឹងត្រូវបងត្រូវអីចឹងទៅហ្នឹងហើយហើយមានច្រើនបងឥឡូវសង្គមយើងហ្នឹងវាស្ថិតនៅក្នុងហ្នឹងឯងបើសិនណាយើងអត់ប្រយ័ត្នទេមានចឹងបងហ្នឹងគេហៅថាយើងប្រព្រឹត្តទៅដោយមិនដឹងហ្នឹងហើយហើយដូចជាយើងសែកគប់មិត្តមិនល្អអីហ្នឹងហ្នឹងច្រើនបងអ្នកខ្លះទៅនាំយើងទៅជួញដូរញៀនឆ្នាំហ្នឹងអាហ្នឹងគេចាប់ទៅសិតទៅរឿងធ្ងន់ធ្ងរហើយអញ្ចឹងយើងត្រូវដឹងហើយខ្ជិលធ្វើកិច្ចការងារនឹងការងារចិញ្ចឹមជីវិតនឹងត្រូវតែធ្វើបើមិនធ្វើទេគឺអត់បានទេវាដល់នៅសេចក្តីវិនិច្ឆ័យអញ្ចឹងខ្ញុំកណ្ដាស្មារតីសូមលើកយកមកប៉ុណ្្នឹងឯងបានជាធម្មទានផងហើយបានជាការពិចារណាទាំងអស់គ្នាផងអញ្ចឹងសូមអនុមោទនា